មកលេងកោះរ៉ុងលើកនេះខ្ញុំនាំគ្នាយើងទៅស្គាល់ភូមិព្រែកស្វាយដែលជាភូមិមួយដែលធំជាងគេនៅក្នុងទឹកដីកោះរ៉ុងនេះហើយក៏ដូចជាមកចង់ថតបង្ហាញនូវទេសភាពភូមិព្រែកស្វាយនេះតែម្ដងឲ្យគ្នាយើងបានទស្សនាក៏ដូចជាបានស្គាល់ខ្លះខ្លះពីភូមិព្រែកស្វាយនេះដោយសារតែភូមិព្រែកស្វាយនេះសម្រស់ទេសភាពក៏ស្រស់ស្អាតមិនចាញ់ភូមិផ្សេងផ្សេងមិនចាញ់ឆ្នេរផ្សេងផ្សេងដែលនៅក្នុងទឹកដីកោះរ៉ុងប្រហែលទេហើយក៏ដូចជានាំគ្នាយើងទៅស្គាល់ឆ្នេរដែលនៅជិតជិតភូមិព្រែកស្វាយទៅពេលដែលយើងមកទីនេះយើងអាចទៅស្នាក់នៅឬក៏លេងកន្លែងណាបានខ្លះអញ្ចឹងណាអញ្ចឹងវីដេអូថ្ងៃនេះមកខ្ញុំបង្ហាញពីផ្លូវដែលខ្ញុំទៅភូមិកោះស្វាយនេះខ្ញុំទៅបែបម៉េចអីបែបម៉េចអញ្ចឹងណាដោយសារតែនៅទីនេះការស្នាក់នៅអីក៏ថោកដែលខ្ញុំគេងនៅបន្ទប់អស់តែ10ដុល្លារទេនៅភូមិព្រែកស្វាយអញ្ចឹងចំពោះថ្ងៃនេះមកគឺថាខ្ញុំជិះទូកពីកោះរ៉ុងសលឹមទៅកាន់ទឹកដីកោះរ៉ុងដែលដោយដែលបងប្អូនបានឃើញពីវីដេអូមុនខ្ញុំថតនៅកោះរ៉ុងសលឹមអញ្ចឹងហើយលើកនេះគឺថាខ្ញុំតពីកោះរ៉ុងសលឹមហ្នឹងគឺខ្ញុំចេញទៅខាងកោះរ៉ុងតែម្ដងហើយចំពោះទូកខ្ញុំចុះនៅខាងឆ្នេរកោះតូចដើម្បីខ្ញុំស្វែងរកជួលម៉ូតូហើយចំពោះកន្លែងដែលខ្ញុំជួលម៉ូតូនេះសម្រាប់តម្លៃជួលបើយើងជួលមួយថ្ងៃគេគិត10ដុល្លារតែបើយើងជួល24ម៉ោងគេគិត15ដុល្លារអញ្ចឹងដោយសារតែខ្ញុំត្រូវទៅឆ្ងាយអញ្ចឹងខ្ញុំក៏ជួលគេ24ម៉ោងហ្មងទៅហើយគេចាក់សាំងម៉ូតូឲ្យយើងមកពេញអញ្ចឹងទៅអញ្ចឹងងាយស្រួលដែរអញ្ចឹងហើយចំពោះចម្ងាយផ្លូវពីភូមិកោះតូចទៅឆ្នេរព្រែកស្វាយហ្នឹងដូចជា20គីឡូដីជាងអញ្ចឹងខ្ញុំជួលម៉ូតូនេះជិះទៅគឺថាវាបានចំណេញខ្ញុំជិះចូលលេងតាមឆ្នេរផ្សេងផ្សេងឯដែរអញ្ចឹងហើយបើចម្ងាយប៉ុណ្ណឹងសម្រាប់ខ្ញុំទៅលើកោះខ្ញុំមានអារម្មណ៍ថាចិត្តមែនតើដោយសារតែជិះរវល់តែ enjoy ជាមួយ view ដល់គោលដៅយើងហើយដោយសារតែខ្ញុំជិះទូកមកចង់ពុលទូកផងហើយត្រូវជិះម៉ូតូវែងឆ្ងាយទៀតអញ្ចឹងខ្ញុំមាន Dash ដែលជាភេសជ្ជៈបើកម្លាំងដែលជួយជំនួយនៅការបើកបរបានយូរជាងគេនៅពេលដែលយើងងងុយគេងឬក៏ត្រូវការស្មារតីរឹងមាំនៅក្នុងការផ្ដោតអារម្មណ៍ពេលបើកបរហើយក៏ដូចជាជួយក្នុងការបន្សាបនូវជាតិស្រវឹងបានលឿនជាងគេហើយក៏ផ្សំពីយន្តសិនកម្រដែលផ្ដល់នូវថាមពលជូនយើងភ្លាមៗនៅពេលដែលយើងអស់កម្លាំងផងដែរហើយអញ្ចឹងនៅតាមផ្លូវឆ្នេរដែលខ្ញុំមកដល់មុនគេនេះមានឈ្មោះថាឆ្នេរ Long Beach ហ្នឹងហើយដែលគឺជាឆ្នេរមួយដែលមានឆ្នេរខ្សាច់ដ៏សក្បុសក៏ដូចជាទឹកសមុទ្រដ៏ថ្លាឆ្វេងដែលអ្នកនរគ្នាមិនគួររំលងទេពេលដែលមកដល់ទឹកដីកោះរ៉ុងគួរតែមកលេងឆ្នេរ Long Beach នេះបន្ទាប់ពីលេងនៅឆ្នេរ Long Beach អស់ចិត្តបាទខ្ញុំជិះសម្ដៅមកភូមិព្រែកស្វាយតែម្ដងហើយនៅទីនេះគឺថាភូមិនេះធំមែនតែនហើយភូមិព្រែកស្វាយនេះឃើញថាធំមែនតែនដោយសារតែនៅទីនេះបើខែវស្សាអីមានទឹកធ្លាក់លេងទៀតដែលយើងអាចដើរទៅលេងទឹកធ្លាក់បានហើយទេសភាពនៅទីនេះក៏ស្រស់ស្អាតអ្នកទាំងអស់គ្នាអាចជួលកាយ៉ាក់គេជិះចែវលេងនៅតាមភូមិហ្នឹងក៏ដូចជាជិះមកឆ្នេរនៅភូមិនេះបានហើយភូមិក៏មានឆ្នេរសម្រាប់យើងលេងដែរហើយនៅទីនេះហើយមកដល់ភូមិនេះគ្នាយើងអាច explore ជិះម៉ូតូដើរលេងជុំវិញភូមិដោយសារតែភូមិនេះរៀងធំគួរសមដែរនិយាយទៅដើរមួយថ្ងៃអីល្មមតែម្ដងហើយមានកន្លែងស្អាតស្អាតច្រើននៅក្នុងភូមិនេះដែលយើងអាច explore ដូចខ្ញុំមកកន្លែង Lily នេះ Lily House នេះកន្លែងគាត់មានកន្លែងគេងដែរគាត់ថាខ្ញុំ booking អត់ទាន់ទេគេងជាប់ដងព្រែកអីចេះណាហើយកន្លែងគាត់មានលក់អីញ៉ាំមានលក់កាហ្វេមានលក់អីចឹងទៅអ្នកនរគ្នាអាចទៅញ៉ាំកាហ្វេបានឬក៏រកអីញ៉ាំនៅទីហ្នឹងបានដូចគ្នាហើយនិយាយទៅភូមិនេះគឺសម្រាប់អ្នកចូលចិត្តបរិយាកាសបែបស្ងប់ស្ងាត់ការរស់នៅបែបសហគមន៍អីគួរទៅសាកល្បងមកខាងភូមិព្រែកស្វាយនេះម្ដងដោយសារតែនៅទីនេះគឺថាបែបអ្នកចូលចិត្តការរស់នៅបែបសហគមន៍អីមកទីនេះត្រូវអីដោយសារតែខ្ញុំគេងនៅទីនេះខ្ញុំចំណាយកន្លែងគេងខ្ញុំហ្នឹងអស់តែ10ដុល្លារទេគាត់ថាផ្ទះយើងគេងបែបសាមញ្ញធម្មតាដាក់មុងណៃដាក់កង្ហាអញ្ចឹងទៅហើយនៅជិតៗហ្នឹងយើងអាចទៅលេងឆ្នេរ Palm Beach ទៅខាងឆ្នេរ Lonely Beach ទៅលេងសហគមន៍កោងកាងនិយាយទៅកន្លែងនេះគឺថាវាយើងអាចគេងហើយយើងអាចទៅ explore លេងជិតៗនឹងបានច្រើនគួរសមដែរអញ្ចឹងហើយបើល្ងាចឡើងយើងអាចជិះម៉ូតូអីលេងទៅមើលថ្ងៃលិចនៅខាងសុកសានក៏បានមកខាង Long Beach ក៏បានហើយកន្លែងដែលខ្ញុំតែងតែទៅមើលថ្ងៃលិចហ្នឹងគឺនៅខាង Long Beach Resort ហ្នឹងហើយដោយសារតែទីហ្នឹងគឺថាមានកន្លែងឆ្នេរឲ្យយើងមើល sunset ស្អាតហើយបានមានអីញ៉ាំផងដែរអញ្ចឹងណាហើយល្ងាចឡើងយប់ឡើងខ្ញុំក៏ចូលមកវិញមករកនេះញ៉ាំពងទាគោនេះនៅក្នុងភូមិសាច់គោអាំងនិយាយទៅសាមញ្ញសាមញ្ញស្រួលស្រួលនៅទីនេះយើងរបស់ញ៉ាំអីក៏វាធូរថ្លៃជាងឆ្នេរផ្សេងផ្សេងនេះដោយសារតែភាគច្រើនយើងនៅបែបសហគមន៍ដូចអ្នកផ្ទះអ្នកភូមិយើងធម្មតាហើយខ្ញុំសង្កេតឃើញថាការចាយវាយើងនៅលើនេះគឺវាធូរថ្លៃជាងឆ្នេរអីផ្សេងផ្សេងអញ្ចឹងណាហើយព្រឹកឡើងអ្នកនរគ្នាកុំភ្លេចជិះម៉ូតូមកមើលថ្ងៃរះនៅឆ្នេរនៅភូមិព្រែកស្វាយនេះដែលអ្នកនរគ្នាអាចមើលឃើញថ្ងៃរះស្អាតមែនទេនៅទីនេះខ្ញុំកម្រងើបមើលថ្ងៃរះតន់ណាប៉ុន្តែទីនេះខ្ញុំគឺថាគ្រាន់តែថ្ងៃរះភ្លាមមកខ្ញុំត្រូវតែជិះម៉ូតូមកមើលហ្មងដោយសារតែវាស្រស់ស្អាតមែនទែនហើយនិយាយទៅបើទៅគេងហ្នឹងកុំរំលងឲ្យសោះគឺងើបមើលថ្ងៃរះហ្នឹងហើយហើយព្រលឹមឡើងអីអាចដើររកកាទៀវបាននៅក្បែរក្បែរភូមិហ្នឹងនិយាយទៅញ៉ាំកាទៀវបែបអ្នកភូមិធម្មតាប៉ុន្តែរសជាតិមិនធម្មតាទេដោយសារតែកាទៀវបងស្រីនេះគឺថាឆ្ងាញ់មែនទែនពេលដែលអ្នកនរគ្នាទៅលេងភូមិព្រែកស្វាយកុំភ្លេចចូលភ្លក់កាទៀវកន្លែងគាត់ខ្ញុំ recommend សម្រាប់គ្នាយើងចូលចិត្តកាទៀវអីតាមភូមិអី។ មកទីនេះត្រូវហើយជាងដោយសារងើបលឿនពេករៀងងុយគេងក៏ដាក់ dash មួយដើម្បីជំនួយស្មារតីផងដែរដោយសារតែត្រូវទៅមុខទៀតអញ្ចឹងណា។ហើយចំពោះភេសជ្ជៈ dash ផ្ទាល់ក៏មានរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែរអ្នកទាំងអស់គ្នាអាចមានឱកាសឈ្នះរង្វាន់រហូតដល់8888ដុល្លារនៅក្នុងកវលកំប៉ុង dash ផងដែរហើយក៏ដូចជារថយន្តនិងម៉ូតូស៊េរីទំនើបទូរស័ព្ទដៃហើយរួមជាមួយនឹងប្រាក់សុទ្ធច្រើនរង្វាន់ផងដែរហើយសម្រាប់ព័ត៌មានបន្ថែមទាក់ទងនឹងកន្លែងស្នាក់នៅក៏ដូចជាជួលម៉ូតូអីជាមួយខ្ញុំត្រាប់ក្នុង comment ឲ្យសម្រាប់គ្នាយើងដែលចង់ស្វែងរកអញ្ចឹងណា។ហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេអរគុណច្រើនគ្នាយើង។